មានមោទនភាពដែលកើតជាកូនខ្មែរគោរពពុកម៉ែជនជាតិខ្មែរទាំងអស់គ្នាមរតកប្រវត្តិសាស្ត្រសម្រាប់កម្ពុជាស៊ីហ្គេមប្រកួតគ្នាលើទឹកដីសុវណ្ណភូមិ យុទ្ធខំបុកតោគុណខ្មែរពីបុរាណដូនតាយើងបានសល់ទុកឲ្យយើងគ្រប់គ្នាវប្បធម៌អភិរក្សនាំគ្នាការពារមិនត្រូវរុញរាស្រឡាញ់អ្វីដែលខ្មែរមាន អេបងប្រុសប្រុសសង្ហាខ្ញុំសូមជម្រាបសួរចារំលែងចង្វាក់ខ្មែរអង្គភិវឌ្ឍណារៀមរាបើរំមិនសូវស្ទាត់អូនបងរៀនបានណារំចាប់ចង់ទៅណាអូនជូនបានណាថ្លៃ បងចង់ទៅទស្សនាប្រាសាទបុរាណស្រាវជ្រាវឈ្មោះទាំងប៉ុន្មានឲ្យបានយល់ពីអត្ថន័យចម្លាក់នៅលើប្រាសាទគេដូនតាអស់ចាក្រៃនាមកូនខ្មែរប្រុសស្រីសូមសន្យាខិតខំថែ យើងមកគ្នាទៅមើលប្រាសាទខ្មែររូបមើលភាពយន្តខ្មែរហើយញ៉ាំម្ហូបខ្មែរទៅមើលរបាំហើយលេងល្បែងខ្មែរពិសេសទៀតនោះយើងគ្រប់គ្រងកីឡាខ្មែរជនជាតិខ្មែរខ្ញុំស្រឡាញ់របស់ខ្មែរស្រឡាញ់អ្វីដែលខ្មែរមានខ្ញុំក៏ជាជនជាតិខ្មែរខ្ញុំស្រឡាញ់របស់ខ្មែរស្រឡាញ់អ្វីដែលខ្មែរមាន យើងកាន់មកជាជនជាតិខ្មែរស្រឡាញ់របស់ខ្មែរស្រឡាញ់អ្វីដែលខ្មែរមានយើងជាជនជាតិខ្មែរស្រឡាញ់យើងជើថៃគេនោះណែដែលខ្មែរមាន មានមោទនភាពដែលកើតជាកូនខ្មែរគោរពពុកម៉ែជនជាតិខ្មែរទាំងអស់គ្នាមរតកប្រវត្តិសាស្ត្រសម្រាប់កម្ពុជាស៊ីហ្គេមប្រកួតគ្នាលើទឹកដីសុវណ្ណភូមិ យុទ្ធខំបុកតោគុណខ្មែរពីបុរាណដូនតាយើងបានសល់ទុកឲ្យយើងគ្រប់គ្នាវប្បធម៌អភិរក្សនាំគ្នាការពារមិនត្រូវរុញរាស្រឡាញ់អ្វីដែលខ្មែរមាន អេបងប្រុសប្រុសសង្ហាខ្ញុំសូមជម្រាបសួរចារំលែងចង្វាក់ខ្មែរអង្គភិវឌ្ឍណារៀមរាបើរំមិនសូវស្ទាត់អូនបងរៀនបានណារំចាប់ចង់ទៅណាអូនជូនបានណាថ្លៃ បងចង់ទៅទស្សនាប្រាសាទបុរាណស្រាវជ្រាវឈ្មោះទាំងប៉ុន្មានឲ្យបានយល់ពីអត្ថន័យចម្លាក់នៅលើប្រាសាទគេដូនតាអស់ចាក្រៃនាមកូនខ្មែរប្រុសស្រីសូមសន្យាខិតខំថែ យើងមកគ្នាទៅមើលប្រាសាទខ្មែររូបមើលភាពយន្តខ្មែរហើយញ៉ាំម្ហូបខ្មែរទៅមើលរបាំហើយលេងល្បែងខ្មែរពិសេសទៀតនោះយើងគ្រប់គ្រងកីឡាខ្មែរជនជាតិខ្មែរខ្ញុំស្រឡាញ់របស់ខ្មែរស្រឡាញ់អ្វីដែលខ្មែរមានខ្ញុំក៏ជាជនជាតិខ្មែរខ្ញុំស្រឡាញ់របស់ខ្មែរស្រឡាញ់អ្វីដែលខ្មែរមាន យើងកាន់មកជាជនជាតិខ្មែរស្រឡាញ់របស់ខ្មែរស្រឡាញ់អ្វីដែលខ្មែរមានយើងជាជនជាតិខ្មែរស្រឡាញ់យើងជើថៃគេនោះណែដែលខ្មែរមានខ្ញុំកាត់ជាជនជាតិខ្មែរខ្ញុំស្រឡាញ់របស់ខ្មែរស្រឡាញ់អ្វីដែលខ្មែរមានខ្ញុំកាត់ជាជនជាតិខ្មែរខ្ញុំស្រឡាញ់របស់ខ្មែរស្រឡាញ់អ្វីដែលខ្មែរមាន